រថយន្ត Ford Everest បាទគឺជារថយន្តដែលបានទទួលការគាំទ្រនៅក្នុងទីផ្សារប្រទេសកម្ពុជាអស់រយៈពេលជាង 10 ឆ្នាំមកហើយប៉ុន្តែបាននិយាយអំពីរថយន្ត Ford Everest 2.0 Biturbo សេរីថ្មីប្រហែលជាបងប្អូនមិនទាន់បានជ្រាបច្បាស់នោះទេខ្ញុំបានសូមបញ្ជាក់ផងដែរថារថយន្ត Ford Everest មិនត្រឹមតែជារថយន្តប្រភេទ Off-road SUV នោះទេប៉ុន្តែក៏ជាប្រភេទ Luxury SUV ផងដែរដែលបានបំពាក់ជាមួយនឹងបច្ចេកវិទ្យាទំនើបចុងក្រោយដែលបងប្អូននឹកស្មានមិនដល់ បាទប្រិមិត្តអ្វីដែលពិសេសនឹកស្មានមកដល់នោះសម្រាប់ខ្ញុំបាទនឹងគឺ surprise មែនទែនពូឆ្នាំនេះ រថយន្ត Ford Everest បានបំពាក់ជូនជាមួយនឹងបច្ចេកវិទ្យាថ្មីមួយដែលឲ្យឈ្មោះថា Hand Free Lift Gate បាទគ្លុបក្រោយដែលអត់ចាំបាច់ប្រើដៃបាទគ្រាន់តែមានសោមួយនៅជាប់ខ្លួនយើងបាទធ្វើការកវាសជើងនៅផ្នែកខាងក្រោមគ្លុបក្រោយនឹងធ្វើការបើកជូនដោយស្វ័យប្រវត្តិតែម្ដងបាទងាយស្រួលមែនទែនសម្រាប់បងប្អូនក្នុងការដាក់អីវ៉ាន់ចូលនៅក្នុងរថយន្តបាទគ្លុបក្រោយនឹងអត់បាច់ចាំប្រើដៃទេគឺមានភាពងាយស្រួលមែនទែន បាទរថយន្ត Ford Everest សេរីថ្មីរបស់យើងក៏នៅតែបន្តបំពាក់ជូននៅប្រព័ន្ធជំនួយចូលចតដោយស្វ័យប្រវត្តិតែពាក្យបច្ចេកទេសគេថា Auto Parking Assist ដែលបងប្អូនមានភាពងាយស្រួលមែនទែនយើងចង់ចូលចតបាទចូលក្នុងប៉ុបមួយចឹងទៅអត់បាច់ចាំបាទធ្វើការកាន់នៅលើដៃចង្កូតទេបាទចង្កូតរបស់រថយន្តនឹងធ្វើការសេរីជូនដោយស្វ័យប្រវត្តិតែម្ដងហើយខ្ញុំបាទនឹងធ្វើការបង្ហាញជូនតើប្រព័ន្ធនេះនៅដំណើរការបែបណាណាអញ្ចឹងអូខេដំបូង ខ្ញុំចង់ចតខាងស្ដាំខ្ញុំសញ្ញោទៅផ្នែកខាងស្ដាំហើយខ្ញុំដាក់លេខទៅមុខហើយនឹងចុចបើកនៅប្រព័ន្ធ Auto Parking Assist របស់រថយន្តបាទនឹងធ្វើការស្កែនបាទទៅលើប្រឡោះដែលយើងត្រូវចូលចតហ្នឹងថាតើអាចចូលចតបានឬអត់ធំពេកឬក៏តូចពេកណាអញ្ចឹងឥឡូវនេះបាទគេផ្ដល់សញ្ញារបស់យើងថាឲ្យយើងឈប់នៅពេលណាអញ្ចឹងឥឡូវនេះបាទគេផ្ដល់សញ្ញាឲ្យយើងគេថា Stop ដើម្បីយើងឈប់អញ្ចឹងឲ្យយើងបលែងដៃបាទពីចង្កូតឲ្យធ្វើការដាក់លេខរយ៉ាមកក្រោយមកឲ្យចាំមើលបាទ Okay, អស់ចាមែនតើឥឡូវនេះខ្ញុំបាទអត់បានធ្វើការកាន់នៅលើដៃចង្កូតទេបាទចង្កូតរបស់យើងធ្វើការបវលចូលទៅតាមទិសដៅដែលយើងបាទធ្វើការចូលចតហ្នឹងបាទសេរីប្រឡោះឲ្យយើងមកស្អាតតែម្ដងបាទឥឡូវយើងឃើញហើយបាទខ្ញុំបាទអត់មានធ្វើការកាន់នៅចង្កូតទេសេរីតែម្ដងឲ្យធ្វើការប្រាប់ឲ្យយើងឈប់បាទដាក់លេខទៅមុខទៅថយក្រោយបាទឥឡូវឲ្យយើងទៅមុខខ្ញុំបាទទៅមុខអូខេយើងសេរីឲ្យត្រូវមក បាទលេខថយក្រោយម្ដងដើម្បីធ្វើម៉េចទម្រង់រថយន្តនឹងឲ្យត្រង់ណាអូខេជោគជ័យបាទពាក់ព័ន្ធជាមួយនឹងការរចនាផ្នែកខាងមុខដ៏ស្អាតយើងឃើញថាទម្រង់នៃការរចនាផ្នែកខាងមុខនេះគឺស្រដៀងជាមួយនឹង Ford Ranger Valtrak ប៉ុន្តែគ្រាន់តែប៉ុណ្ណាផ្នែកខាងមុខយើងឃើញថាបំពាក់ដោយក្រុមមេភ្លឺស្អាតនិងប្រណិតមែនទែនអ្វីដែលកាន់តែពិសេស Ford បានបំពាក់នៅចង្កៀងថ្មីគេហៅថាBi-LED Projector Headlight បាទសុំជ្រុងយើងមើលទៅមានសោភ័ណភាពស្រស់ស្អាតហើយពន្លឺកាន់តែភ្លឺច្បាស់ល្អជាងមុននិងសន្សំសំចៃអគ្គិសនីខ្លាំងជាងមុនផងដែរអ្វីដែលជាប្រព័ន្ធសុវត្ថិភាពនោះគឺការបំពាក់ជូនជាមួយនឹង Sensor ផ្នែកខាងមុខចំនួនក្នុងការចូលចតរហូតដល់ទៅ6គ្រាប់ឯណោះបាទខ្ញុំបានសូមបង្ហាញជូនក៏ដូចជាណែនាំឲ្យបានស្គាល់នៅប្រភេទម៉ាស៊ីនថ្មីមួយដែលឲ្យឈ្មោះថា 2.0 Biturbo កម្លាំងខ្លាំងជាងមុននិងស៊ីប្រេងតិចជាងមុនបាទប្រភេទម៉ាស៊ីននេះគឺជាប្រភេទម៉ាស៊ីនមសុទ្ធបាទ 4 ស៊ីឡាំងបាទប៉ុន្តែម៉ាស៊ីនថ្មីនេះគឺមានសមត្ថភាពផលិតនៅកម្លាំងសេះបានរហូតដល់ទៅ 213 សេះឯណោះហើយសម្រាប់កម្លាំងរមួលកង់បានរហូតដល់ទៅ 500 ញូតនម៉ែត្រផងដែរហើយសម្រាប់ការបង់ពន្ធផ្លូវប្រចាំឆ្នាំបាទគឺបង់ត្រឹមតែ 20,000 រៀលតែប៉ុណ្ណោះសន្សំសំចៃខ្លាំងមែនទែន អ្វីដែលខ្ញុំបានចង់បញ្ជាក់នោះគឺថា Ford ក៏បានគិតគូរក្នុងការបំពាក់ជូនជាមួយនឹងប្រព័ន្ធ Emission System គឺជាប្រព័ន្ធកាត់បន្ថយអត្រាពុលបាទផ្សែងពុលនៃ CO2 ហើយកាត់បន្ថយផលប៉ះពាល់ទៅលើបរិស្ថានផងដែរបាទក្រឡេកទៅមើលការរចនាផ្នែកខាងចំហៀងនៃរថយន្តយើងឃើញថា ហាប់ មើងល្អមែនទែនសម្បីតែកម្ពស់នេះក៏ខ្ពស់ជារថយន្ត SUV មួយចំនួនផងដែរអ្វីដែលឃើញថាល្អស្អាតគួរជាទីគាត់សម្គាល់នេះឃើញថាកញ្ចក់ផ្នែកចំហៀងបំពាក់ដោយក្រុមមេស្អាតមែនទែននិងអាចធ្វើការកដោបដោយស្វ័យប្រវត្តិផងដែរ បាទក៏ដូចជាបំពាក់ជូនជាមួយនឹងគេហៅថាអំពូលផ្នែកបាទគេថាសងខាងនៅលើកញ្ចក់មើលចំហៀងនេះដើម្បីផ្ដល់ជាសញ្ញានៅពេលដែលយើងធ្វើការបត់ក៏ដូចជាវ៉ាជែងផងដែរហើយសម្រាប់ logo ផ្នែកខាងនេះយើងឃើញមានអក្សរBiturbo ដែលបង្ហាញអំពីបាទម៉ាស៊ីនថ្មីកម្លាំងម៉ាស៊ីនថ្មីរបស់យើងផងដែរបាទខ្ញុំបានសូមបង្វែរចំណាប់អារម្មណ៍កលិចមកមើលយ៉ាន់កង់សេរីថ្មីរបស់យើងតែម្ដងឃើញថារថយន្ត Ford Everest បានបំពាក់ជាមួយនឹងយ៉ាន់កង់ទំហំរហូតដល់ទៅ 20 ឯណោះបាទដែលជាប្រភេទយ៉ាន់ស្ពណ៌ទំនើបតនសម័យយើងឃើញថាកំប៉ដិញស្អាតមែនទែនបាទដែលសម្បកកង់ទាំងយ៉ាន់បាទគេថាស៊ីគ្នាមើលទៅសមជាមួយនឹងតួរបស់រថយន្តតែម្ដងហើយអាចតម្រូវក្នុងការបើកបរគ្រប់ស្ថានភាពផ្លូវបាទអ្វីដែលជាលក្ខណៈពិសេសក៏ដូចជាប្រព័ន្ធសុវត្ថិភាពនោះយើងឃើញថាកង់ទាំង 4 របស់រថយន្ត Ford Everest បំពាក់ជូនដោយគេហៅថាហ្វ្រាំងប្រភេទជាឌីសជាប្រភេទថាសហ្នឹងគឺទាំង 4 កង់តែម្ដងដូច្នេះសមត្ថភាពក្នុងការចាប់ហ្វ្រាំងគឺពិតជាល្អខ្លាំងមែនទែន
បាទចូលមកដល់ការរចនាផ្នែកខាងក្រោយរបស់រថយន្តតែម្ដងសម្រាប់ខ្ញុំបាទណាការរចនាប៉ុណ្ណេះមើលទៅសំរុំថ្លៃធ្នូល្អគុណមិនឆោតពេកក៏មិនសុភាពពេកដែរមែនទេបាទពួកយើងឃើញថាចង្កៀងផ្នែកខាងក្រោយគឺជាប្រភេទចង្កៀង LED ដែលទំហំចង្កៀងគឺ design មកគឺល្មមសមជាមួយនឹងតួផ្នែកខាងក្រោយនៃរថយន្តក៏បានបំពាក់ជាមួយនឹងក្រមេផ្នែកខាងក្រោយនៃរបារផ្នែកខាងក្រោយនេះបាទគឺភ្លឺមើលទៅផ្ដល់ជូននូវប្រណីតភាពដ៏ល្អគុណមែនទែនអ្វីដែលកាន់តែពិសេសគឺការបំពាក់ជូននៅ sensor ក្រោយចំនួនរហូតដល់ទៅ4គ្រាប់ក៏ដូចជាកាមេរ៉ាសុវត្ថិភាពផ្នែកខាងក្រោយ1គ្រាប់ផងដែរបាទឥឡូវនេះខ្ញុំបានចូលមកដល់ខាងក្នុងនៃរថយន្ត Ford Everest Series ថ្មីរបស់យើងឃើញថា wow ធំទូលាយល្អមែនទែនហើយកម្ពស់ក៏ខ្ពស់ទៀតបាទយើងមើលទៅខ្ពស់ល្អងាយស្រួលមើលផ្លូវតាមខ្ញុំដឹងអាចខ្ពស់ជាងរថយន្ត SUV មួយចំនួនព្រមទាំងទីមេត្រីហើយជាបងប្អូនស្រឡាញ់ដូចខ្ញុំអញ្ចឹងចូលមកដល់ក្នុងរថយន្តក៏តែឃើញតាបឡូស្រឡាញ់បាត់ហើយស្អាតខ្លាំងមែនទែនបាទបំពាក់ជាមួយនឹងថ្នេររំលេចពណ៌ទឹកក្រូចនេះស៊ីគ្នាតែម្ដងជាមួយនឹងពណ៌របស់តាបឡូអ្វីដែលកាន់តែពិសេសខ្ញុំស្រឡាញ់ជាងគេគឺពណ៌របស់កៅអីបាទកៅអីនេះគេហៅថាពណ៌ការ៉ុតកម៉ៅបាទដែលពណ៌នេះភាគច្រើនយើងឃើញថាមានបំពាក់តែជាមួយនឹងរថយន្តប្រណិតថ្លៃថ្លៃទេប៉ុន្តែសម្រាប់ Everest ក៏មានបំពាក់ជូននៅពណ៌នេះដែរហើយឃើញថាតាក់ចិត្តអតិថិជនជាច្រើនខ្លាំងមែនទែនអ្វីដែលបងប្អូនទន្ទឹងរង់ចាំគឺប្រព័ន្ធកូនសោឆ្លាតវៃដែលក្នុងឆ្នាំនេះគឺបានបំពាក់ហើយជាមួយនឹងរថយន្ត Ford Everest គ្រាន់តែធ្វើការចុចលើប៊ូតុងនេះមួយអាចធ្វើការបញ្ឆេះរថយន្តបានហើយសម្រាប់ការចេញចូលរថយន្តបាទគ្រាន់តែធ្វើការចុចបាទទៅលើប៊ូតុងនៅលើដៃទ្វារអាចล็อกសោនិងអានล็อกសោបានយ៉ាងងាយស្រួលបាទចំណុចពិសេសមួយទៀតគឺពាក់ព័ន្ធជាមួយនឹងប្រព័ន្ធដៃចង្កូតយើងឃើញថាគាត់តែកលេចមកទៅឃើញថាស្រោបដោយស្បែកតែមានគុណភាពល្អមែនទែនស្រួលកាន់ស្រួលបត់បានអ្វីដែលជាលក្ខណៈពិសេសនោះគឺបំពាក់ដោយប្រព័ន្ធចង្កូតអេឡិចត្រូនិកតែមានភាពស្រួលគេហៅថាធូក្នុងការបើកបោការបត់បែនកែនេះគឺមានភាពងាយស្រួលមែនទែននៅក្នុងល្បឿនយឺតហើយសម្រាប់ល្បឿនលឿនគឺនឹងជួយបន្តឹងនៅចង្កូតដើម្បីធ្វើការទប់លំនឹងបាទដើម្បីបន្ថែមឲ្យការបើកបោមានកាន់តែមានភាពងាយស្រួលនោះគឺថានៅលើដៃចង្កូតគឺមានប៊ូតុងចុចបញ្ជាជាច្រើនផងដែរបាទមួយក្នុងចំណោមនោះគឺជាប្រព័ន្ធបញ្ជាដោយប្រើសំឡេងក្នុងការបើកបោបងប្អូនក៏តែនិយាយបញ្ជាទៅលើមុខងារណាមួយដូចជាការបដូរម៉ាស៊ីនត្រជាក់ការបដូរនៅប៉ុស្តិ៍វិទ្យុបាទគឺមានភាពងាយស្រួលមែនទែនហើយក៏ដូចជាអាចធ្វើការបញ្ជាទៅលើអេក្រង់មួយចំនួនបាទកម្មវិធីមួយចំនួននៅលើកុំព្យូទ័ររបស់យើងដែលជាកុំព្យូទ័រ LCD screen បាទយើងអត់ប្រើទៅនិចច្រើនដោយរថយន្តដីទេប៉ុន្តែប្រើជា LCD screen តែម្ដងដែលបង្ហាញជូនក៏ដូចជាផ្ដល់ជូននូវព័ត៌មានជាច្រើននៅក្នុងកុំព្យូទ័រនេះផ្ទាល់ផងដែរបាទមួយទៀតអ្វីដែលជាការស្នើសុំរបស់បងប្អូនអតិថិជនបាទគឺការបំពាក់ជូននៅប្រអប់លេខរហូតដល់ទៅ10វគ្គឯណោះបាទដែលយើងអាចប្រើប្រាស់ជាលេខអូតូក៏ដូចជាសមីអូតូឬក៏ហៅថាជាលេខដៃជំនួយបានផងដែរអញ្ចឹងតាមរយៈការប្រើប្រាស់នៅប្រអប់លេខ10វគ្គនេះគឺល្អមែនទែនការបើកបោរលូនជាងមុនចូលលេខបានលឿនជាងមុនកាត់បន្ថយការប្រើប្រាស់នៅប្រេងឥន្ធនៈបានល្អជាងមុនហើយការបើកបោពិតជាស្មូតពិតជារលូនខ្លាំងមែនទែនបាទប្រណិតភាពក៏ដូចជាភាពច្នៃប្រឌិតមួយដែលមិនអាចកាត់ថ្លៃបាននោះគឺការបំពាក់ជូនជាមួយនឹងបាទប្រភេទ touch screen 8 inch បាទគេថាធំល្មមហើយការបញ្ជាគឺមានភាពរស់រវើកល្អមែនទែនបាទមុខងារសំខាន់សំខាន់ដែលខ្ញុំបានចង់ជម្រាបជូននោះគឺអាចធ្វើការ connect ផ្ទាល់ភ្ជាប់ផ្ទាល់ជាមួយនឹង Bluetooth ជាមួយនឹងទូរស័ព្ទដៃទី2គឺអាចធ្វើការភ្ជាប់ជាមួយនឹង Android Auto ក៏ដូចជា Apple CarPlay តាម3បង្ហាញជូននៅគេហៅថា Google Map បាទអាចភ្ជាប់ផ្ទាល់ជាមួយនឹងទូរស័ព្ទដៃនិងអេក្រង់របស់រថយន្តដើម្បីមើលផ្លូវមើលផែនទីបានផ្ទាល់ផងដែរបាទបងប្អូនដែលសាររថយន្ត Ford Everest គឺជារថយន្តបែប Performance SUV ក៏ជារថយន្ត SUV ប្រភេទគ្រួសារដែរអញ្ចឹងបាទខាងលើនេះគឺជាបាទគេហៅថា Panoramic Moon Roof ដែលយើងអាចធ្វើការបើកដំបូលបានអាចបើកកញ្ចក់ខាងលើនឹងបានដើម្បីឲ្យអូនក្មេងៗគាត់កំសាន្តគាត់ឈរអត់កោចេញខាងក្រៅដើម្បីយល់ខ្យល់អាកាសធម្មជាតិនៅក្នុងដំណើរកំសាន្តដ៏រីករាយរបស់បងប្អូនផងដែរបាទប្រិមត្តទីមេត្រីឥឡូវនេះយើងចូលមកដល់កៅអីជួរទី2ម្ដងយើងឃើញថាទូលីមិនចាញ់ផ្នែកខាងមុខទេបាទឥឡូវនេះប្រិមត្តមើលអាផ្នែកខាងលើបាទដូចជាល្មមហើយសម្រាប់គេហៅថានីរួមគឺកន្លែងដែលយើងដាក់ជើងយើងអាចសដោកជើងបានក៏ងាយស្រួលណាជាងសម្រាប់ខ្ញុំបាន1ម៉ែត្រចិតជើងឬក៏អាចថា1ម៉ែត្រចិតលើក៏អាចងាយស្រួលក្នុងការអង្គុយផងដែរហើយកន្លែងនេះក៏យើងមានតម្រសម្រាប់ដាក់ដៃបាទក៏យើងមានកន្លែងសម្រាប់ដាក់នៅភេសជ្ជៈបាន2កែវផងដែរបាទហើយអ្វីដែលកាន់តែងាយស្រួលនោះគឺបងប្អូនអាចធ្វើការបញ្ជាទៅលើម៉ាស៊ីនត្រជាក់នៅលើប៊ូតុងនេះគឺអាចធ្វើការមូលបញ្ជាម៉ាស៊ីនត្រជាក់ទាំង3ជួររបស់យើងតែម្ដងបាទក៏មានជាកន្លែងសាកនៅ laptop បាទមិនមែនត្រឹមតែសាកទៅទូរស័ព្ទដៃណាសាកបានដល់ laptop ទៀតបាទដែលមានកម្លាំងរហូតដល់ទៅ 230V ឯណោះបាទលក្ខណៈពិសេសប្លែកពីរថយន្ត SUV ដទៃមួយចំនួនទៀតនោះគឺពាក់ព័ន្ធជាមួយនឹងកៅអីជួរទី3ដែលយើងអាចធ្វើការបញ្ជាបត់បាទកៅអីជួរទី3បានដោយស្វ័យប្រវត្តិគ្រាន់តែធ្វើការចុចនៅលើប៊ូតុងផ្នែកទាំងពីរនេះបាទប្រិមិតអាចធ្វើការបត់វាបានដោយអូតូម៉ាទិកបាទដាក់វាឲ្យរៀបស្មើប្រិមិតអាចធ្វើការដាក់នៅអីវ៉ាន់សម្ភារៈបានយ៉ាងច្រើន
បាទបន្ថែមពីលើប្រណិតភាពរបស់រថយន្ត Ford Everest របស់យើងបច្ចេកវិទ្យាថ្មីៗក៏ដូចជាប្រព័ន្ធសុវត្ថិភាពគឺជាអ្វីដែលកាន់តែចាំបាច់បាទហើយបានបំពាក់ជូនជាច្រើនដែលមានដូចជាបាទក្នុងនោះមានបច្ចេកវិទ្យាមួយដែលឲ្យឈ្មោះថាប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ខាងមុខក៏ដូចជាធ្វើការជន់ហ្វ្រាំងដោយស្វ័យប្រវត្តិជាមិនទាន់ផងដែរក្នុងករណីមួយដែលអ្នកបើកបរគាត់បើកបរគាត់មិនចាប់អារម្មណ៍គាត់មិនបានដឹងអំពីឧបសគ្គផ្នែកខាងមុខប៉ុន្តែប្រព័ន្ធរ៉ាដាផ្នែកខាងមុខរបស់រថយន្ត Ford Everest នឹងធ្វើការផ្ដល់សញ្ញាក៏ដូចជាផ្ដល់ដំណឹងក្នុងល្បឿនក្រោម60គីឡូម៉ែត្រក្នុង1ម៉ោងបើសិនជាអ្នកបើកបរគាត់អត់បានដឹងគាត់អត់បានធ្វើការជន់ហ្វ្រាំងតាមរយៈប្រព័ន្ធរ៉ាដានឹងធ្វើការផ្ដល់សញ្ញាទៅម៉ាស៊ីននឹងហ្វ្រាំងធ្វើការជន់ហ្វ្រាំងមួយជើងបាក់បញ្ឈប់រថយន្តដើម្បីបញ្ជាបានឧបសគ្គមួយយ៉ាងជោគជ័យបើលើពីនេះទៅទៀតក៏នៅតែបន្តបំពាក់ជូនជាមួយនឹងប្រព័ន្ធរំលឹកអ្នកបើកបរនៅពេលដែលគាត់មានអារម្មណ៍ងងុយគេងក៏ដូចជាប្រព័ន្ធរំលឹកអ្នកបើកបរនៅពេលដែលគាត់បើកបរខុសគន្លងផ្លូវដោយបាក់បញ្ជាបាក់ញាក់ញ័រទៅលើចង្កូតរំលឹកអ្នកបើកបរឲ្យគាត់បានដឹងថាយើងបើកបរកិនគំនូផ្លូវបាក់នឹងធ្វើការតម្រង់ក៏ដូចជាបន្តឹងចង្កូតនៅពេលដែលយើងបើកបរចាក់ពីគន្លងផ្លូវខ្លាំងផងដែរបាទនៅលើកញ្ចក់ចំហៀងទាំងសងខាងរបស់រថយន្តបានបំពាក់ជាមួយនឹងប្រព័ន្ធសុវត្ថិភាពមួយដែលឲ្យឈ្មោះថា Blind Spot Information System បាទគឺជាប្រព័ន្ធផ្ដល់សញ្ញានៅពេលដែលមានរថយន្តបានគាត់មកពីក្រោយធ្វើការវ៉ាចេញហើយលួតបង្ហាញជាភ្លើងលឿងនៅលើកញ្ចក់សងខាងរបស់យើងតែម្ដងបាទដោយសាររថយន្ត Ford Everest គឺជារថយន្ត Off Road Performance SUV ដូច្នេះបាទរថយន្តនេះត្រូវបានបំពាក់ជាមួយនឹងប្រព័ន្ធកំណត់បាទស្ថានភាពនៃការបើកបរដែលភាសាបច្ចេកទេសគេហៅថា Terrain Management System ដូច្នេះរថយន្ត SUV មួយគ្រឿងនេះមានសមត្ថភាពក្នុងការបើកបរទាំងផ្លូវរអិលក៏ដោយផ្លូវមានស្មៅក៏ដោយខ្សាច់ក៏ដោយចោះទឹកក៏ដោយចោះចំណោតក៏ដោយហើយរថយន្តនេះបាទមានសមត្ថភាពក្នុងការចោះទឹកបានរហូតដល់ទៅ800មីលីម៉ែត្រឯណោះបាទដើម្បីរក្សាឲ្យបាននូវសុវត្ថិភាពក្នុងការបើកបរនៅផ្លូវឆ្ងាយ Everest ក៏បានបំពាក់ជាមួយនឹងបច្ចេកវិទ្យាមួយទៀតដែលហៅឈ្មោះថាប្រព័ន្ធកំណត់ល្បឿនបើកបរថេរក្សាកម្លាតក៏ដូចជាបន្ថយល្បឿនដែលស្វ័យប្រវត្តិទៅតាមរថយន្តខាងមុខផងដែរបាទបើនិយាយអំពីសមត្ថភាពនៃការបើកបរផ្លូវឆ្ងាយក៏ដូចជាសមត្ថភាពនៃការអូសសណ្ដោងរថយន្ត Ford Everest នេះក៏មិនធម្មតាដែរដោយសារតែរថយន្តនេះមាន DNA តែមួយជាមួយនឹងរថយន្ត Ford Ranger Vactrack ដែលជាប្រភេទ Pick up ប៉ុន្តែអ្វីដែលកាន់តែពិសេសនោះដោយសារតែរថយន្ត Ford Everest គឺជារថយន្ត SUV Luxury ប្រភេទគ្រួសារដូច្នេះប្រព័ន្ធជើងក្រោមរបស់រថយន្តនេះគឺទន់ល្អមែនទែនការបើកបរមិនសូវរលាក់កាត់បន្ថយរំញ័រកាត់បន្ថយសម្លេងកង់ហើយការបើកបរលក្ខណៈគ្រួសារឃើញថាផ្ដល់ជូននូវផាសុកភាពល្អខ្លាំងមែនទែនបាទរថយន្ត Ford Everest 2.0 by Turbo Series ថ្មីត្រូវបានដាក់លក់នៅក្នុងទីផ្សារប្រទេសកម្ពុជាក្នុងតម្លៃពិសេសមិនគួរឲ្យជឿត្រឹមតែ 71,000 ដុល្លារតែប៉ុណ្ណោះបាទរាល់ការជាវនៅរថយន្ត Ford Everest 2.0 by Turbo នៅថ្ងៃនេះបាទលោកអ្នកនឹងទទួលបានការធានាគុណភាពពីរោងចក្ររហូតដល់ទៅ3ឆ្នាំឬក៏100,000គីឡូម៉ែត្រឯណោះបាទហើយលើសពីការធានាគុណភាពនោះបងប្អូននឹងទទួលបានសេវាជួសជុលក៏ដូចជាសេវាគ្រឿងបន្លាស់ដែលមានតម្លៃធូរថ្លៃហើយងាយស្រួលក្នុងការស្វែងរកទៅតាមមជ្ឈមណ្ឌលជួសជុលរថយន្ត Ford ទូទាំងប្រទេសផងដែរបាទអ្វីដែលជាអត្ថប្រយោជន៍បន្ថែមនោះបងប្អូននឹងទទួលបានសេវាជួសជុលចល័ត24ម៉ោង25ខែក្រុងបាទសេវាផ្លាស់ប្ដូររថយន្តចាស់ផ្លាស់ប្ដូររថយន្តថ្មីនៅក៏ដូចជាសេវាបង់រំលោះ25ខែក្រុងប្រកបដោយទំនុកចិត្តផងដែរនឹកឃើញដល់រថយន្ត SUV នឹកឃើញដល់ Ford Everest ខណៈនេះខ្ញុំបាទសវណ្ណដេសូមអរគុណសូមគោរពលា